បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនអ្នកគ្នាបាទសូមស្វាគមន៍មកកាន់ឆានែលឡានបាទថ្ងៃនេះដែរទើបតែកាត់បានឡានលេខស៊ីបាទ 303 សាមឆ្នាំ 04 បាទប្រភេទ Base Option 7 បាទពណ៌ស្លាប់ក្អែកបាទសម្រាប់បងប្អូនយើងដែលកំពុងស្វែងរកយន្តជិះគ្រួសារជាពិសេសចង់បានឡាន 303 សាមតម្លៃរៀងស្មើហៃឡែនឌឺឬក៏លើសហៃឡែនឌឺតិចតួចអាចពិចារណាជាមួយនឹងពណ៌ស្លាប់ក្អែកមួយគ្រឿងនេះបានមកវាយើងទៅវាដូចតាពណ៌ខ្មៅដែរគាត់ថាវាយើងភ្លឺជាងពណ៌ខ្មៅតិចណាបាទផ្លាកលេខភ្នំពេញ PHA ប្រមូល 28 7 3 3បាទឡានគាត់ថាស្អាតខ្ចីទឹកថ្នាំសំណុំសិនមួយជុំលេងសម្បកកង់ថ្មីថ្មីហើយបាទពុនភ្លៅបាទពុនភ្លៅបងហើយបងប្អូនណាពី 8 Highlander វិញយើងមានចូលស្តុកថ្មីច្រើនដែរបាទមានចាប់ពីសូន 1 ដល់សូន 4 ពណ៌ទឹកប្រាក់និងពណ៌ទឹកមាសពណ៌សយើងមានទាំងអស់បាទហើយនៅក្នុងវីដេអូនេះខ្ញុំសូមធ្វើការឡាយ 303នេះទៅតែម្ដងផ្លាកលេខ PHA 28 7 5 9បាទ 303ពណ៌ស្លាប់ក្អែកបងប្អូនបាទឡាននេះទឹកថ្នាំវិញនៅសំណុំសិនមកវាមកជុំហ្មងតានេះថាបងប្អូនដែរគាត់ ចង់បានមេឡានណាបាទហើយតម្លៃពិសេសបងប្អូនអាចចារណាជាមួយនឹងពណ៌ស្លាប់ក្អែកមួយគ្រឿងនេះបានបាទអញ្ចឹងកាលមុនខ្ញុំបានលក់ចាញ់ហើយខ្លះហើយទាំងនេះតែបានយកមកដល់ទេបាទសម្រាប់ខាងក្នុងឡានវិញគឺរៀបចំតុបតែងឲ្យស្អាតបើសិនអប់លេខបើសិនបច្ចៈអីគឺស្អាតបច្ចៈលងាតែម្ដងហើយសម្រាប់ការតានាពីឃ្លាំងវិញគឺយើងតានាច្បាស់លាស់បាទបងប្អូនអ្នកគ្នាដែលទិញទៅគឺយើងចាក់តែសាំងប្រើតែម្ដងណាបាទហើយយើង ផ្ដិតមេដាយធានាឡានមូលអត់បុកអត់ប៉ះអត់កាត់តអត់ស្ងោរដូចពណ៌បាទហើយមួយទៀតដែរបងប្អូនយើងដែលគាត់អត់ទាន់មានលទ្ធភាពទិញលុយសុទ្ធទិញដាច់បងប្អូនអាចធ្វើការបង់រំលោះបានអញ្ចឹងរំលោះយើងមានរំលោះសុទ្ធ 100% ដោយមិនមានលុយចូលរួមក៏បានបងប្អូនចង់មានលុយចូលរួមចាប់ពី15% 20% ឡើងទៅក៏បានហើយសម្រាប់តួក្រោមបាទក្រោមដូចខ្ញុំថតអញ្ចឹងបាទអញ្ចឹងបើថាឡានស្ទើ គឺអត់ទិញចូលទេបាទហើយយើងសិតតែសហការមួយធនាគារធំៗបាទអញ្ចឹងឡានតោះដល់មូលសំណុំសំណុំដូចបងប្អូនឃើញណាបាទហើយយើងកាត់មកនោះគឺពីម្ចាស់ដើមផ្ទាល់តែម្ដងម្ចាស់ដើមទី1ណាបាទហើយអញ្ចឹងបើសិនជាបងប្អូនដែលគាត់មានលទ្ធភាពបាទអាចទិញបាទតម្លៃ 330 Highlander បងប្អូនណាតម្លៃខ្ញុំដាក់ក្រោមចំណងជើងវីដេអូនេះហើយជាមួយលេខទូរស័ព្ទ 3 ប្រព័ន្ធ Smart SecCard Smartphone ហើយ Telegram ក៏មាន 3 ខ្សែនឹងដែរ ខបតក៏បានឆាតមក Telegram ក៏បានឬក៏ឆាតចូលមកកាន់ Facebook Page ផ្លូវការមកខ្ញុំបាទឈ្មោះនិង Logo ដោយនឹង Channel YouTube ដែរបាទអញ្ចឹងសម្រាប់ផាន់ភៀឡានវិញគឺដូចបងប្អូនឃើញបាទជាងតនីថាអ្នកដែលគាត់រកឡានស្អាតតម្លៃប្រហែល Highlander ឬក៏លើស Highlander តិចតួចបងប្អូនយកទៅប្រើបានបាទសម្រាប់ការបង់រំលោះវិញគឺអ្នកនៅផ្ទះជួលក៏អាចបង់បានអ្នកនៅតាមខេត្តក៏បង់បានបាទសំខាន់កុំឲ្យតែបងប្អូនខូចឈ្មោះខូចស៊ីវីស៊ីបាទ ហើយបើសិនជាបងប្អូនគិតថាមានចំណូលល្មមអាចបង់បានយើងអាចរំលោះលេងលេងទៅបានឡានយកទៅប្រើយកទៅជិះគ្រួសារឬក៏ជិះធ្វើការអីគឺងាយស្រួលចឹងណាបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនរស់រាន់ឡើងបងប្អូនតម្លៃពិសេសឡានស្អាតបាទកម្រទិញបានបាទអញ្ចឹងបងប្អូនយើងដែលបានឃើញវីដេអូនេះមើល 3-4 នាទីពីដើមដល់ចប់មកបាទមើលឲ្យពេញចិត្ត 80% ហើយ បងប្អូនឡើងមកគឺកម្រខុសហើយបងប្អូនព្រោះសារតែខ្ញុំយកមកខ្ញុំថតហើយខ្ញុំនិយាយបង្ហាញបាទដើម្បីឲ្យបងប្អូនគាត់ងាយស្រួលមើលព្រោះខ្ញុំដឹងថាបងប្អូនពុកម៉ែទាំងអស់គ្នានៅឆ្ងាយមិនមែននៅជិតទេនៅគ្រប់25ខេត្តក្រុងប្រទេសកម្ពុជាយើងចាំឡោះឲ្យគាត់ត្រូវមើលឲ្យបានលម្អិត 80% សិនបាទហើយសម្រាប់ឡានប្រុសយើងមានចាប់ពីសូន 5 ដល់សូន 10បាទប្រុសមានពណ៌ទឹកមាស ពណ៌សបាទយើងបានយកមកជាបន្តបន្ទាប់ហើយខ្ញុំបានឡាយនៅវីដេओ ក្រោយទៀតជូនបងប្អូនយើងហ្នឹងហើយអញ្ចឹងវីដេओនេះយើងបដោតទៅលើ 330សិនបាទ330 04 បាទប្រភេទពង2ពណ៌ស្លាប់ក្អែកទឹកថ្នាំសិនមួយជុំបាទហើយសម្រាប់ ឡានវិញគឺតនីថាម៉ាស៊ីនវានៅសំណុំសិនអត់មានតាន់ប្រវត្តិដាក់ហ្គាសដាក់អីទេបងប្អូនណាបាទមុខក្រោយវិញគឺយើងតនីមូលអត់មាន៉ះមានបុកទេក៏លុកកលៀតដោយបងប្អូនឃើញហើយបាទអញ្ចឹងបើថាឡានស្ទើរមាន៉ះមានបុកអីគឺយើងអត់យកមកដាក់លក់នៅឃ្លាំងអត់យកមកដាក់រំលោះឲ្យបងប្អូនបានទេបាទដោយសារតែឡានយើងសិតតែមានតនីគេសហការជាមួយបាទ អញ្ចឹងបងប្អូនដែលមានលទ្ធភាពទិញលុយសុទ្ធទិញដាច់ក៏តាមនឹងទៅបងប្អូនអត់ទាន់មានទិញដាច់ទេប៉ុន្តែមានលទ្ធភាពបង់រំលោះបាទអញ្ចឹងគឺអាស្រ័យទៅលើបងប្អូនណាបាទវីដេអូនេះខ្ញុំក៏មានប៉ុណ្ណឹងដែរបងប្អូនអរគ្នាដែលគាត់តែងតែតាមដានចា៎
ຈັ່ງເວດີໂອນີ້ເພິ່ນປະດາຕໍາເລີ3:30ບາດປໍສະຫຼັບກາຍນີ້ເຕະບ່າວບ່ອນນະອໍຄຸນຊານຊຸກຄືຊຸມຍຊຸມໃນເວດີໂອກາຍຕິດບາດເພິ່ນພ្លິດຊ່ວຍຈອຍໄລຊ້ານໃບໃຫ້ບ່ອນປໍອົນປົກແມ່ ນៅឆ្ងាយຈັດກໍບານເຄີຍງ່າຍສູ່ລາມັດຕິ່ງຕ້ານລານໃນບ່ອນປໍອົນກໍປົງຕາມືບາດຊຸກຄືມາຊຸມເວດີໂອກາຍຕິດບາດບາຍ